Hello, สวัสดีนะครับเนี่ยมาสวัสดีกับการวิดีโอโปรดอมแกเองโอเคงั้นเดี๋ยวยังกลับมาชุดนี้ជាមួយនឹងវីដេអូថ្មីត្រីអញ្ចឹងឥឡូវខ្ញុំមករីプライកមមិនខ្ញុំមួយដែលគាត់ចង់ឲ្យខ្ញុំប្រើដើមមួយតែគាត់ចង់ឲ្យខ្ញុំប្រាប់ពីរបៀបហោ យើងគាត់តាមមកតំបន់តកតទៅហើយកន្លែងនេះខ្ញុំមកនេះគឺសម្បោផែនគ្វីនមែនតើអាចមើលនឹងម៉េបបានអញ្ចឹងមកជួរតកហ្នឹងកន្លែងណាក៏បានដែរតែកន្លែងខ្ញុំមកនេះវាជិតផ្ទះខ្ញុំផងហើយវាសម្បោផែនគ្វីនអញ្ចឹងយើងគាត់នឹងកាប់ផែនគ្វីនហ្នឹងតើគឺយើងទៅបានប៉ូលីមើរអាចយកទៅក្រាស់បានណាហើយមួយវិធីទៀតគឺយើងអាចក្រាស់បាននៅក្នុងម៉ាស៊ីន ហើយមកយកអានេះទៅក្រាស់បានម៉ាស៊ីនយើងអត់ប៉ូលីមើរអាហ្នឹងគឺក្រាស់បានដូចគ្នានេះពីប៉ូលីមើរដែលយើងយកពីសាប់ផែនគ្វីននឹងក៏អាចយកទៅក្រាស់ម៉ាស៊ីនបានដែរឬក៏យើងប្រើការអេផ្សេងៗគឺបានទាំងអស់អូខេនេះគឺប៉ូលីមើរដែលយើងទទួលបានពីការសម្រាប់ផែនគ្វីននឹងផងដែរអូខេអញ្ចឹងវីដេអូមានប៉ុណ្្នឹងទេអរគុណច្រើនកុំភ្លេចហូឡូហូមូ